นพฤกษ์ทั้งไงตีปรามแขกุมเพียชนามปีป้อนมาเผยบุญนี้อายุดอมเนียอุดอมสนัยสอดเทศอาแกสโนกานกบาจีบานอนุญาตเอาอีลูกชายเจนนี่ลีเฮนนิงเลอร์มันไตรตำแหน่งตำนองในกองริตำรวจกาณาดาประจำตีกรงบางเกาะประริจีนาจักรไทยหนึ่งลูกโทมัสเตมิเย่เพียร์เทรีตำแหน่งการยาไลสถานทูตกาณาดาประจำประริจีนาจักรกัมพูชีโจลจูบสมดายกาโกซอมหนึ่งปีเพียซากางีเนติสเดกากรอบซุ้มฮับตีជាកិច្ចចាប់ផ្ដើមលោកស្រីเจนนี่ลีเฮนนิงเลอร์មន្ត្រីតំណាក់ទំនងនៃកងទម្រុតកាណាដាប្រចាំទីក្រុងបាងកកបានសម្ដែងនៅការអបអរសាទរដែលឯកឧត្តមនាយឧត្តមសេនីយ៍សុផេតត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់តែងតាំងជាអគ្គស្នងការនគរបាលជាតិនិងបានបង្ហាញពីចំណាប់អារម្មណ៍និងទស្សនវិស័យពាក់ព័ន្ធទៅនឹងបទល្មើសដែលកើតមាននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជាពិសេសបទល្មើសឆបោកតាមប្រព័ន្ធទូរគមនាគមន៍ហើយលោកស្រីក៏បានស្នើសុំឲ្យប្រទេសជាសមាជិករួបរួមគ្នាដើម្បីធ្វើការទប់ស្កាត់ដែលក្នុងនោះប្រទេសកម្ពុជាបានដើរតួនាទីយ៉ាងសំខាន់និងផ្ដល់កិច្ចសហការយ៉ាងល្អដល់កងរាជទម្រួតកាណាដាដែលរយៈពេលកន្លងមកបានឆ្លើយតបនៅរាល់សំណូមពររបស់ភាគីកាណាដាបានទាន់ពេលវេលានិងមានប្រសិទ្ធភាពជាការឆ្លើយតបឯកឧត្តមនាយឧត្តមសេនីយ៍សុធេតអគ្គស្នងការនគរបាលជាតិបានគាំទ្រប្រសាសន៍លើកឡើងរបស់លោកស្រីเจนนี่ลีเฮนนิงเลอร์និងបានស្នើសុំឲ្យភាគីកាណាដាបន្តពង្រឹងនិងពង្រីកវិសាលភាពកិច្ចសហប្រតិបត្តិការជាពិសេសស្នើឲ្យភាគីកាណាដាពិនិត្យលទ្ធភាពសម្រាប់បញ្ចប់ខ្លឹមសារនៃសេចក្តីព្រាងអនុសារណៈនៃការយោគយល់គ្នា MOU រវាងនគរបាលកម្ពុជានិងកងរាជទម្រង់កាណាដាដើម្បីជាមូលដ្ឋានសម្រាប់កិច្ចសហប្រតិបត្តិការឲ្យកាន់តែជិតស្និទ្ធទាន់ពេលវេលានិងស៊ីជម្រៅបន្ថែមទៀតជាមួយគ្នានោះឯកឧត្តមនាយឧត្តមសេនីយ៍សុផេតក៏បានស្នើភាគីកាណាដាជួយលើការបណ្ដុះបណ្ដាលផ្លាស់ប្ដូរព័ត៌មានដល់នគរបាលកម្ពុជាជាពិសេសជំនាញដែលឆ្លើយតបទៅនឹងបទល្មើសដែលកំពុងមាននិន្នាការកើនឡើងជាការឆ្លើយតបភាគីកាណាដាទទួលយកនឹងឯកភាពតាមការស្នើរបស់ឯកឧត្តមនាយឧត្តមសេនីយ៍សុផេតអគ្គស្នងការនគរបាលជាតិនឹងបានបញ្ជាក់ជូនអំពីកម្មវិធីនៃការបដិវត្តន៍ដែលភាគីកាណាដាគ្រប់គ្រងនៅក្នុងមជ្ឈមណ្ឌលសហប្រតិបត្តិការអនុវត្តច្បាប់ Jakarta Jakarta Center for Law Enforcement Corporation JCLEC នៅប្រទេសឥណ្ឌូនេស៊ីនឹងបានសន្យាដល់ព័ត៌មានពីកម្មវិធីបណ្ដុះបណ្ដាលជាបន្តបន្ទាប់ដល់ភាគីនគរបាលកម្ពុជា។